สุดท้ายบองโอนต่างออกนี้สมาคมมากันชแนลบอลขยมบ้านสมัยวิดีโอได้ชิมส้มนายนอมบองโอนในเกมมวยแต่บองโอนไอดอลตักประบ้านก่อนแต่บองโอนโจตุเฟอร์การลิงเกมนี้ตายปนนอกบาทเกมนี้มันชั่วท่าบับบอลเบอร์บาทจึงจะพูดเกมบับบอลเบอร์นี้คือจีเกมได้เจนปีขนมกรมหุ่นบิ๊กไทม์บาทจึงดึกยมบานจะมีบองโอนปีแบบมุนโดยหอยท่าจะพูดเกมต่างออกได้เจนปีขนมกรมหุ่นบิ๊กไทม์นี้คือสังแต่ยังไอดอลตักประบ้านฝึกประกอบแมนบาทผู้ท่าเกมนี้คือทลอกเมียนบองโอนยังดอกบานตักประจานมาหอยจะมวยหนึ่งเกมได้เจนปีขนมหุ่นบิ๊กไทม์นั่งบาทจังก็มาขาดไปยูยังโจตมืออมไปอยู่ที่ในการดำลางเกมบับบอลเบอร์นี่หมดเลยต่างออกนี่บาทจังจะมีเห็นบองคือบองโอนไอโจตัวขนมแอป Play Store ประกอบมาเทียบบองโอนไอเซิร์ชเพียรทำบับบอลเบอร์ดำไปเพื่อการดาวน์โหลดเวียบาทหรือกับบองโอนไอโจตัวขนมลิงก์แบบยมบานดักจูนบองโอนในขางกล้องดำไปเพื่อการดาวน์โหลดบาทจังมาต้อมเทียบเป็นบองโอนเพื่อการอินสตอลหรือก็ดำลางด้วยตัวละห้าเวียนของน้องบองโอนโจบขนมตำรงแบบนี้บาทคือชื่อตำรงในไอเพื่อบองโอนไอจุดจะเลือกเพียรทำโอเพนเนาะดำไปยังไอโจตัวเล่นจะมวยหนึ่งเกมหนึ่งถึงออกนี่บาทจังบองโอนไอจุดจะเลือกเพียรทำโอเพนมั้งดำไปโจตัวเล่นเกมหนึ่งบ้านตะเปียบองโอนจะเลือกเพียรทำโอเพนเวียนของน้องบองโอนโจมขนมตำรงดาวในกรรมวิธีบับบอลเบอร์นี่ห้อยบาทบาทจังจำเป็นมันตัวเวียนของน้องบองโอนโจมขนมตำรงแบบนี้บาทคือชื่อตำรงแต่อาจจะบองโอนเพื่อการโจชมูจะมวยหนึ่งเกมบับบอลเบอร์นี่บาทจังการโจชมูมันปีประเภทที่มุ้ยก็ยังอาจจดชมูจมวยใน Facebook หายที่ปีก็ยังอาจจดชมูจมวยในอีเมลaccount บอกยังมาจังตรองจำนวนนี้คิมส้มจะปรับบอมโอนท่าบริษัทบอมโอนทลบยกอีเมลนั้นแต่จดชมูจมวยในเกมเซ็งได้ทัดในขนมกระมวลบิทามหายคือบอมโอนเหมือนอาจยกอีเมลนู่นหมดจดชมูจมวยในเกมนี้บานติดบานจังจมพัวกระมวลบิทามคือบอมโอนอาจยกอีเมลมุ้ยเล่นจมวยในเกมมุ้ยบานตายปนน้องบานยังมันอาจยกอีเมลแต่มุ้ยนี่แต่เล่นจมวยในเกมจะชนะจิตแต่ทัดในกระมวลบิทามบานตีบานจังส้มจะบองโอนจะมาตรองจำนวนนี้ท่าจำพวกอีเมลคือเจอแต่จีอีเมลทำไมดัดโดนไล่ยังอาจยังมาโจชมูเล่นจมวยหนึ่งเกมนี่บานจังนำไปเพื่อการโจชมูบองโอนอาจจะเลือกเพียรทาสางอัพวิดอีเมลมามันตัวมาติดเวียนน้องบองโอนโจมหมกทงตำรงแบบนี้บานคือชื่อตำรงไอ้บองโอนเพื่อการบ่มเป็นชมูเลยอีเมลនិង password อีเมลบอกบองโอนบานจังกลายនេះกลายเป็นทันแนมคือบองโอนអាចដាក់ឈ្មោះរបស់បងប្អូនសួរแนมនឹងគឺបងប្អូនអាចដាក់នាមបកគោលហើយអ៊ីមែលគឺបងប្អូនអាចដាក់អ៊ីមែលរបស់បងប្អូនប្រើប្រាស់បាទចំពោះ password គឺជា password របស់អ៊ីមែលរបស់យើងបន្តទៀតបងប្អូនអាចចុចទៅលើពាក្យថា sign up ដើម្បីចុះទៅលេងជាមួយ game ហ្នឹងបាទអញ្ចឹងនៅពេលបងប្អូនធ្វើការបំពេញទម្រង់បាទបត់រួចរាល់ហើយវានឹងនាំបងប្អូនចូលមកក្នុងទម្រង់មួយផ្សេងទៀតតែជាទម្រង់អាចបងប្អូនធ្វើការបំពេញថ្ងៃខែឆ្នាំកំណើតបាទអញ្ចឹងត្រង់ចំណុចនេះគឺបងប្អូនអាចដាក់ថ្ងៃខែឆ្នាំកំណើតពិតក៏បានមិនពិតក៏បានដែរបាទអញ្ចឹងបងប្អូនធ្វើការបំពេញនៅត្រង់ចំណុចនេះមកបន្តមកទៀតបងប្អូនអាចចុចទៅលើពាក្យថា continue ដើម្បីបន្តទៅមុខទៀតបាទបាទអញ្ចឹងវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះបាទគឺជាទម្រង់ដែលបងប្អូនអាចចូលលេងជាមួយ game នឹងបានហើយគឺបងប្អូនគ្រាន់តែចុចទៅលើពាក្យថា next មកបងប្អូនចុចទៅលើពាក្យថា next 2 3ដងមកនោះបងប្អូននឹងអាចចូលលេងជាមួយនឹង game Bubble Burst នេះបានហើយបាទបន្តមកទៀតបងប្អូនអាចចុចទៅលើពាក្យថា play នៅខាងក្រោមនេះដើម្បីចូលទៅលេង game នឹងបានបាទឥឡូវឃើញថាវាបាននាំយើងចូលមកក្នុងទម្រង់នៃការលេង game នេះហើយបាទអញ្ចឹងទម្រង់ទី1គឺបានបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការលេងណាអញ្ចឹងសម្រាប់ game នេះបើសិនបងប្អូនទាំងអស់គ្នាដែលធ្លាប់បានឃើញឬធ្លាប់បានយល់ខ្លះៗហើយដូចជាអត់មានពិបាកទេបាទ game នេះគឺគ្រាន់តែបងប្អូនធ្វើការបោះដុំបាល់ហ្នឹងទៅតាមពណ៌នីមួយៗទៅឲ្យវាត្រូវគ្នាទៅនោះបងប្អូនទទួលបានពិន្ទុពីក្នុង game Bubble Burst នេះហើយពិន្ទុដែលបងប្អូនទទួលបានគឺបងប្អូនអាចសន្សំដើម្បីទុកបដូរជាទឹកប្រាក់បាទនេះគឺជារបៀបរកពិន្ទុទី1នៅក្នុង game Bubble Burst នេះអញ្ចឹងបន្តិចទៀតខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការរកពិន្ទុទី2នៅក្នុង game Bubble Burst នេះបាទអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញបងប្អូននៅត្រង់ចំណុចនេះសិនអញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមលេងឲ្យចប់ level មួយសិនមកដើម្បីឲ្យយើងអាចទទួលបានពិន្ទុក្នុង game Bubble Burst នេះណាព្រោះថាពិន្ទុនេះគឺយើងអាចសន្សំសម្រាប់ដូរជាទឹកប្រាក់ហើយខ្ញុំសូមបញ្ជាក់បងប្អូនថាចំពោះ game នេះគឺយើងមិនអាចរកទឹកប្រាក់បានថ្ងៃឲ្យច្រើនតែម្ដងទេព្រោះថាចំពោះ game ទាំងអស់ដែលយើង make money តាមទូរស័ព្ទហ្នឹងគឺសិតសឹងតែបងប្អូនត្រូវការសន្សំពិន្ទុទាំងអស់អញ្ចឹងសម្រាប់បងប្អូនដែលមានពេលទំនេរច្រើនបងប្អូនអាចលេងច្រើនទៅនោះបងប្អូនទទួលបានពិន្ទុច្រើនដើម្បីបដូរបានជាទឹកប្រាក់បាទអញ្ចឹងឃើញថានៅត្រង់ចំណុចនេះខ្ញុំបានបញ្ចប់វគ្គវាមួយហើយអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូននៅចំណុច2ដែលយើងអាចរកពិន្ទុបានជាមួយនឹងកម្មវិធី Bubble Burst នេះបានកាន់តែច្រើនបាទអញ្ចឹងបងប្អូនអាចចូលទៅក្នុង Gmail របស់យើងគឺជា email ដែលយើងបានធ្វើការ register ជាមួយនឹង game នឹងកាលពីវគ្គមុនណាអញ្ចឹងបងប្អូនអាចចូលទៅ Gmail ដើម្បីធ្វើការ claim ទៅលើ email ហ្នឹង
ដើម្បីយើងអាចទទួលបាន 1000 បន្ទុកបន្ថែមទៀតពីហ្គេម Bubble Boss នេះបាទអញ្ចឹងបងប្អូនអាចចេញទៅ Gmail account របស់បងប្អូនមកបាទបន្តមកទៀតបងប្អូនចូលមកដល់កន្លែងនេះបាទបងប្អូន scroll មកក៏ជំហានដំបូងគឺវានឹងបង្ហាញបងប្អូនទម្រង់បែបនេះបាទគឺថាក្រុមហ៊ុន Big Time Win Game ហ្នឹងវានឹងផ្ញើសារមកក្នុង Gmail ដែលបងប្អូនធ្វើការ register បន្តមកទៀតបងប្អូនអាចចុចចូលទៅកន្លែង email ហ្នឹងចូលកន្លែងសារហ្នឹងបន្តមកទៀតបងប្អូន scroll ចុះមកក្រោមដើម្បីរកពាក្យថា claim now បាទអញ្ចឹងបងប្អូនអាចចុចទៅលើពាក្យថា claim now មកបាទអញ្ចឹងបងប្អូនសម្រងចាំបន្តិចសិនមកអញ្ចឹងដល់ពេលបងប្អូនចុចទៅលើពាក្យថា claim now វានឹងបង្ហាញបងប្អូននៅទម្រង់បែបនេះបាទកន្លែងនេះគេដាក់ពាក្យថា the action was done successfully មានន័យថាសកម្មភាពដែលយើងបានធ្វើការ claim ហ្នឹងគឺបានទទួលជោគជ័យហើយបាទអញ្ចឹងបងប្អូនទទួលបាន 1000 បន្ទុកបន្ថែមជាមួយនឹងកម្មវិធី Bubble Boss នេះបាទអញ្ចឹងបងប្អូនចូលទៅក្នុងកម្មវិធី Bubble Boss យើងវិញមកដើម្បីយើងដឹងថាតើបន្ទុករបស់យើងឡើងបានចំនួនប៉ុណ្ណាហើយបាទអញ្ចឹងនៅពេលបងប្អូនចូលមកដល់ក្នុងកម្មវិធី Bubble Boss នេះគឺកន្លែងបន្ទុកនេះគឺវាអត់ទាន់ឡើងភ្លាមទេអញ្ចឹងបងប្អូនត្រូវតែធ្វើការ clear វាចេញជាមុនសិនបាទបងប្អូនអាចធ្វើការ clear វាហើយយើងអាចចូលទៅកម្មវិធីនឹងវិញភាសាទៀតបាទអញ្ចឹងបងប្អូនធ្វើការ clear វាសិនមកបន្តមកទៀតបងប្អូនចូលទៅកម្មវិធីនឹងភាសាទៀតមកដើម្បីយើងទៅមើលបន្ទុករបស់យើងតើវាឡើងបាន 1000 បន្ទុកបន្ថែមឬអត់បាទចឹងនៅពេលបងប្អូនធ្វើការចូលមកក្នុងហ្គេមនឹងម្ដងទៀតបងប្អូនក៏លេចមកមើលកន្លែងបន្ទុករបស់យើងបងប្អូនឃើញថាយើងទទួលបាន 1000 បន្ទុកបន្ថែមពីការយើងចូលទៅ claim ជាមួយនឹង email របស់យើងបាញ់មិញហ្នឹងបាទអញ្ចឹងនេះគឺជាការរកបន្ទុកនៅក្នុងជម្រើសទី2អញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបរកបន្ទុកបន្ថែមនៅក្នុងរបៀបទី3អញ្ចឹងបងប្អូនអាចក៏លេចមើលកន្លែងរូបនេះបងប្អូនអាចចុចលើវាមកបន្តមកទៀតវានឹងបង្ហាញបងប្អូននៅទម្រង់បែបនេះបាទកន្លែងខាងលើនេះគេដាក់ពាក្យថា enter invite code បាទអញ្ចឹងបងប្អូនអាចចុចទៅលើកន្លែងហ្នឹងមកបន្តមកទៀតនៅត្រង់ចំណុចនេះគេដាក់ថា your code អញ្ចឹងកន្លែងនេះគឺជាកន្លែងឲ្យបងប្អូនធ្វើការបំពេញលេខកូដអ្នកណែនាំដើម្បីទទួលបាន 2500 បន្ទុកបន្ថែមជាមួយនឹង game Bubble Boss នេះបាទអញ្ចឹងនៅត្រង់ចំណុចនេះបើសិនបងប្អូនមានលេខកូដសម្រាប់បំពេញហើយគឺបងប្អូនអាចបំពេញលេខកូដនៅត្រង់ចំណុចនេះមកដើម្បីយើងទទួលបានចំនួន 2500 បន្ទុកបន្ថែមណាប៉ុន្តែបើសិនបងប្អូនអត់ទាន់លេខកូដទេគឺបងប្អូនអាចបំពេញលេខកូដរបស់ខ្ញុំកន្លែងហ្នឹងមកគឺបងប្អូននឹងទទួលបានចំនួន 2500 បន្ទុកបន្ថែមជាមួយនឹង game Bubble Boss នេះហើយបាទអញ្ចឹងនៅពេលបងប្អូនធ្វើការបំពេញគឺបងប្អូនអាចចុចទៅលើពាក្យថា collect មកបាទកន្លែងនេះខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ហើយព្រោះថា game នេះគឺខ្ញុំធ្លាប់បានបង្ហាញម្ដងហើយជាមួយនឹង game Big Time ណាអញ្ចឹងរបៀបនៃការបំពេញលេខកូដគឺវាប្រហាក់គ្នាទេអញ្ចឹងខ្ញុំសូមធ្វើការចេញទៅវិញសិនបាទអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននៅរបៀបមួយផ្សេងទៀតគឺរបៀបទី4ដែលអាចឲ្យបងប្អូនធ្វើការរកបន្ទុកបន្ថែមជាមួយនឹង game Bubble Boss នេះដូចគ្នាអញ្ចឹងបងប្អូនក៏លេចមកលើមើលពាក្យថា invite friend បងប្អូនអាចចុចទៅលើវាមកបាទអញ្ចឹងនៅត្រង់ចំណុចនេះគឺវានឹងបង្ហាញបងប្អូននៅទម្រង់បែបនេះគឺជាទម្រង់ដែលបងប្អូនធ្វើការ invite friend ឬក៏ណែនាំមិត្តភ័ក្តិរបស់យើងឲ្យចូលមកលេង game Bubble Boss នេះដែរបាទអញ្ចឹងកន្លែងពាក្យថាលេខកូដនេះនៅពេលមិត្តភ័ក្តិរបស់យើងគាត់ធ្វើការdownload game Bubble Boss នេះមកលេងលើទូរស័ព្ទដៃបងប្អូនអាចណែនាំលេខកូដនេះឲ្យគាត់ជួយបំពេញនោះបងប្អូននឹងទទួលបានបន្ទុកចំនួន 2500 បន្ទុកបន្ថែមទៀតនៅពេលដែលគេយកលេខកូដរបស់យើងទៅធ្វើការបំពេញនៅលើ game របស់គេបាទអញ្ចឹងត្រង់ចំណុចនេះគឺយើងអាចរកបន្ទុកបានបន្ថែមហើយនៅពេលបងប្អូនឲ្យលេខកូដទៅគេបំពេញគឺយើងទទួលបានចំនួន 2500 បន្ទុកហើយនិងទឹកប្រាក់ចំនួន 10 សេនបន្ថែមទៀតបាទអញ្ចឹងកន្លែងនេះគឺជាកន្លែងបងប្អូនអាចរកទឹកប្រាក់បន្ថែមជាមួយនឹង game Bubble Boss នេះបាទអញ្ចឹងចំពោះ game នេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាយល់ហើយព្រោះវាអត់មានអីពិបាកទេហើយបើសិនបងប្អូនចង់ចូលទៅលេងវាបងប្អូនអាចចុចចូលទៅលេងកន្លែងនេះមកហើយលើកខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបយកបន្ទុករបស់យើងមកទុកបាទអញ្ចឹងចំពោះ game Bubble Boss នេះបើសិនបងប្អូនអត់យកបន្ទុកយើងមកទុកទេរយៈពេល24ម៉ោងគឺខាងកម្មវិធី Big Time គេនឹងប្រមូលបន្ទុករបស់យើងទៅវិញទាំងអស់បាទអញ្ចឹងដើម្បីយើងប្រមូលបន្ទុកទុកបានបងប្អូនមើលកន្លែងលេខធនាគារនេះបាទបងប្អូនឃើញរូបធនាគារហ្នឹងបងប្អូនចុចទៅលើវាមកបន្តមកទៀតបងប្អូនកន្លែងមកពាក្យថា deposit លឿងហ្នឹងបងប្អូនចុចទៅលើវាមកបន្តមកទៀតគេនឹងបង្ហាញបងប្អូនពីចំនួនបន្ទុកដែលយើងអាចយកមកទុកនៅក្នុងកងធនាគាររបស់យើងបានហើយអញ្ចឹងកន្លែងនេះគឺមានចាប់ពី100 1000ទៅដល់10000អញ្ចឹងបងប្អូនកន្លែងមើលបន្ទុករបស់យើងមកបើសិនមកយើងមានដល់រហូត10000បងប្អូនអាចទុកកន្លែងហ្នឹង10000មកបាទអញ្ចឹងបងប្អូនដោយសារកន្លែងនេះខ្ញុំមានទើបតែ1000ទេអញ្ចឹងខ្ញុំសូមយក1000ហ្នឹងមកទុកសិនបាទខ្ញុំទុកកន្លែងហ្នឹង1000មកហើយបងប្អូនចាំមើលបន្តិចមកបាទឥឡូវឃើញថាចំនួន1000បន្ទុកហ្នឹងគឺបានរត់ចូលមកក្នុងកងធនាគាររបស់យើងហើយបាទអញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវយកបន្ទុកមកទុកនៅពេលបងប្អូនឈប់លេងហ្គេមនេះណាបើសិនបងប្អូនអត់យកបន្ទុកមកទុកទេគឺខាង game Big Time គេនឹងប្រមូលបន្ទុករបស់យើងយកទៅវិញទាំងអស់បាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការដែលយើងអាចបដូរទឹកប្រាក់បានជាមួយនឹង game នេះគឺបងប្អូនក៏លេខមើលកន្លែងរូបកាបូបលុយនេះបងប្អូនអាចចុចទៅលើវាបាទបន្តមកទៀតបងប្អូនសូមរងចាំបន្តិចមកព្រោះថាកន្លែងហ្នឹងគឺវាដំណើរការដល់អ៊ីនធឺណិតវាដើររៀងបើលឿនវាចូលមកលឿនទេបាទអញ្ចឹងបងប្អូនកន្លែងមើលកន្លែងនេះវានឹងបង្ហាញបងប្អូននៅទម្រង់បែបនេះបាទ
គេដាក់ថា wallet គឺជាកាបូបលុយបាទអញ្ចឹងគេបង្ហាញបងប្អូនពីរបៀបដូរលុយអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលបងប្អូនអាចធ្វើការដូរបន្ទុកទៅជាទឹកប្រាក់បានអញ្ចឹងបងប្អូនអាចចុចទៅលើរូបហ្នឹងមកបន្ទាប់មកទៀតវានឹងបង្ហាញបងប្អូនថានៅពេលបងប្អូនមាន 10000 បន្ទុកបងប្អូនអាចដូរបានចំនួន 10 សេនអញ្ចឹងកន្លែងហ្នឹងនៅពេលបងប្អូនរកបន្ទុកបានច្រើនបងប្អូនអាចចុចដូរកន្លែងហ្នឹងមកបាទអញ្ចឹងកន្លែងនេះបងប្អូនប្រកាសជាយល់ហើយខ្ញុំសូមបង្ហាញបងប្អូននៅចំណុចមួយទៀតនៅពេលដែលយើងរកទឹកប្រាក់បានតើយើងអាចដកទៅក្នុងគណនីធនាគារមួយណាបាទអញ្ចឹងចំពោះ game នេះនៅពេលបងប្អូនរកទឹកប្រាក់បានគឺបងប្អូនអាចដកចូលឬក៏វេចូលទៅក្នុងគណនីធនាគារ PayPal បាទអញ្ចឹងបងប្អូនឃើញកន្លែងនេះហើយបងប្អូនចុចទៅលើវាមកវានឹងបង្ហាញបងប្អូនថានៅពេលបងប្អូនរកចំនួនគ្រប់$10ទើបបងប្អូនអាចដកទឹកប្រាក់បានចូលទៅក្នុងគណនីឬក៏ wallet PayPal នេះបានបាទអញ្ចឹងចំពោះ game នេះគឺទាមទារបងប្អូនធ្វើការសន្សំបន្ទុកណាអញ្ចឹងសម្រាប់យើងដែលយើងលេងបានច្រើនគឺយើងបានបន្ទុកច្រើនហើយយើងឆាប់បានលុយដូរអញ្ចឹងទៅបាទអញ្ចឹងមិនមែនថាលេងបានមួយថ្ងៃដូរបានលុយភ្លាមទេអញ្ចឹងបងប្អូនអាចធ្វើការលេង game នេះដើម្បីសន្សំបន្ទុកបាទអញ្ចឹងចំពោះវីដេអូនេះហើយចំពោះ game នេះគឺអត់មានច្រើនទេហើយក៏ខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទជាចុងក្រោយសូមបងប្អូនជួយចុច like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗទៀតពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា